បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមធ្វើការវិភាគជូនបងប្អូនអំពីប្រេកជីហ្វូណនដេជោក្រមក្រសែភ្នែករបស់សហរដ្ឋអាមេរិកហើយនិងវៀតណាមដោយភ្ជាប់បញ្ហានេះទៅនឹងតំបន់អភិវឌ្ឍត្រីកោណខាងក្រោមនេះគឺជាគំនិតទស្សនៈមួយចំនួនដែលខ្ញុំសូមលើកឡើងដើម្បីឲ្យបងប្អូនពិចារណាឲ្យបានច្រើនទិដ្ឋភាពឲ្យបានច្រើនជ្រុងដើម្បីស្វែងយល់អំពីបញ្ហាដែលកំពុងកើតឡើងហើយរឹតតែច្បាស់តាមរយៈការលើកឡើងនៅកត្តាប្រវត្តិសាស្ត្រកត្តាទស្សនវិជ្ជាកត្តាយុទ្ធសាស្ត្រផ្សេងផ្សេងខ្ញុំជឿជាក់ថាបងប្អូនទាំងអស់គ្នានឹងបើកចិត្តហើយខិតខំសិក្សាស្វែងយល់ឲ្យបានច្រើនពីព្រោះកត្តាស្នេហាជាតិគឺជារឿងសំខាន់ណាស់ក៏ប៉ុន្តែទន្ទឹមនឹងនឹងយើងត្រូវតែស្នេហាជាតិដែលប្រកបទៅដោយចំណេះដឹងទៅធានាថាប្រទេសជាតិយើងអាចរីកចម្រើនហើយនឹងអាចសុខសាន្តជាការពិតហើយខ្មែរយើងគ្រប់ជំនាន់មិនថានៅសម័យនគរឬក៏ការធ្លាក់ចុះក្រោយសម័យនគរទេគឺសត្វតែស្នេហាជាតិក៏ប៉ុន្តែភាពខុសប្លែកគ្នានៃការស្នេហាជាតិដែលធ្វើឲ្យជាតិខ្លាំងនិងជាតិខ្សោយនោះគឺតាកតងទៅនឹងស្នេហាជាតិហើយមានសមត្ថភាពយល់ដឹងច្បាស់ហើយនឹងស្នេហាជាតិហើយគ្មានសមត្ថភាពយល់ដឹងច្បាស់នេះគឺជាគំនិតទស្សនៈមួយចំនួនខ្ញុំសូមលើកឡើងដូចតទៅទី1មានទស្សនៈមួយលើកឡើងថាអ្នកខ្លាំងនឹងធ្វើនៅអវ័យដែលគេអាចចំណែកអ្នកខ្សោយនឹងឈឺចាប់នៅអវ័យដែលគេត្រូវតែឈឺចាប់នេះគឺជាពាក្យសម្ដីរបស់លោក Thucydides ដែលជាទស្សនៈវិទូហើយនឹងជាប្រវត្តិវិទូជនជាតិក្រិកតាមទស្សនៈវិជ្ជានេះបានបង្ហាញថាបានបង្ហាញឲ្យឃើញថានៅក្នុងនយោបាយអន្តរជាតិគឺមានតែអ្នកខ្លាំងហើយនឹងអ្នកខ្សោយតែប៉ុណ្ណោះអ្នកខ្លាំងគឺគេនឹងធ្វើនៅអ្វីដែលគេអាចធ្វើបានដើម្បីបំពេញនៅបំណងនិងមហិច្ឆតារបស់គេចំណែកអ្នកខ្សោយយើងត្រូវទៅឈឺចាប់ប្រសិនបើជាយើងគ្មានសមត្ថភាពគ្មានយុទ្ធសាស្ត្រនៅក្នុងការតទល់ទី2ភូមិសាស្ត្រនយោបាយគឺជាសិល្បៈនៃការគ្រប់គ្រងអធិបតេយ្យបូរណភាពទឹកដីពិភពលោកឲ្យបានច្រើនតាមដែលអាចធ្វើទៅបាននេះគឺជាសម្ដីរបស់ Zbigniew Brzezinski ដែលជាអតីតរដ្ឋមន្ត្រីក្រសួងការបរទេសសហរដ្ឋអាមេរិកក្នុងន័យនេះការប្រជែងគ្នានៅក្នុងចំណោមមហាអំណាចពិភពលោកគឺជាការប្រជែងដណ្ដើមគ្នាគ្រប់គ្រងនៅបូរណភាពទឹកដីអធិបតេយ្យពង្រីកអំណាចទៅលើដែនដីនៃបណ្ដាប្រទេសផ្សេងៗនៅក្នុងពិភពលោកឲ្យបានច្រើនតាមដែលគេអាចធ្វើទៅបានដើម្បីបង្ហាញអំណាចហើយនឹងអនុត្តរភាពរបស់ពួកគេទី3គឺជាទស្សនៈរបស់លោក Jean-Paul Sartre ដែលជាទស្សនៈវិទូជនជាតិបារាំងបានលើកឡើងថាពិភពលោកនេះមិនមែនត្រូវបានគ្រប់គ្រងតាមរយៈកានុងកំភ្លើងហើយនឹងភាពខូខើទេក៏ប៉ុន្តែពិភពលោកនេះត្រូវបានគ្រប់គ្រងនិងដាក់មុខតាមរយៈការកុហកហើយនឹងល្បិចឧបាយកលផ្សេងផ្សេងដែលនេះមានន័យថាដើម្បីឈ្នះដើម្បីគ្រប់គ្រងឬក៏ដើម្បីមានឥទ្ធិពលគេច្រើនតែប្រើនៅមធ្យោបាយរបៀបវិរៈសេណារីយ៉ូផ្សេងផ្សេងយុទ្ធសាស្ត្រផ្សេងផ្សេងដើម្បីឈ្នះដើម្បីយកប្រៀបទៅលើគូសត្រូវរបស់ខ្លួនតាមរយៈទស្សនៈទាំងអស់នេះបានបង្ហាញឲ្យឃើញថាការប្រជែងគ្នានៅក្នុងនយោបាយអន្តរជាតិជាពិសេសគឺក្នុងចំណោមមហាអំណាចពិភពលោកគឺតែងតែធ្វើឡើងដើម្បីផលប្រយោជន៍សេដ្ឋកិច្ចផលប្រយោជន៍មនោគមវិជ្ជា
ផលប្រយោជន៍ផ្នែកភូមិសាស្ត្រនយោបាយឬក៏ដើម្បីអំណាចហើយនិងអនុត្រភាពរបស់ពួកគេដែលនៅក្នុងនោះប្រទេសតូចតូចភាគច្រើនបានคล้ายទៅជាអ្នករងគ្រោះបានคล้ายទៅជាទីលាននៃការប្រកួតប្រជែងរបស់ពួកគេនៅក្នុងការប្រកួតប្រជែងនេះដើម្បីមានហេតុផលដើម្បីធ្វើការប្រកួតប្រជែងរបស់ពួកគេคล้ายទៅជាយុទ្ធសាស្ត្រស្របច្បាប់ពួកគេច្រើនតែចាប់យកក្រុមនៃអ្នកនយោបាយនៅក្នុងបណ្ដាប្រទេសផ្សេងផ្សេងហើយចាប់ក្រុមទាំងនោះឲ្យរុញគ្នាឲ្យប្រជល់គ្នាដោយពួកគេគឺជាអ្នកគ្រប់គ្រងហើយនឹងជាអ្នកនៅពីក្រោយបើយើងសម្លឹងមើលកត្តាប្រវត្តិសាស្ត្រថ្មីថ្មីក្រោយពេលដែលសង្គ្រាមលោកលើកទី2ត្រូវបានបញ្ចប់មានមហាអំណាចពីរនោះគឺសហរដ្ឋអាមេរិកតំណាងឲ្យលោកសេរីប្រជាធិបតេយ្យសហភាពសូវៀតតំណាងឲ្យកុម្មុយនីស្តការប្រជែងគ្នារវាងសេរីនិងកុម្មុយនីស្តឬក៏រវាងសហរដ្ឋអាមេរិកហើយនឹងសហភាពសូវៀតគឺបានធ្វើឡើងនៅគ្រប់ទីកន្លែងទូទាំងពិភពលោកដែលនៅក្នុងនោះកម្ពុជាយើងក៏ធ្លាប់ជាទីលាននៃការប្រកួតប្រជែងខាងផ្នែកភូមិសាស្ត្រនយោបាយហើយនឹងមនោគមវិជ្ជារបស់ពួកគេផងដែរស្ថិតនៅក្រោមការប្រជែងនេះយើងឃើញមានចលនាជាតិនិយមផុសផុលឡើងការលៀនពួរការបញ្ឆេះកំហឹងបានคล้ายទៅជាយុទ្ធសាស្ត្រនៃក្រុមផ្សេងផ្សេងនៅក្នុងប្រទេសដើម្បីយកចាញ់ឈ្នះគ្នារៀងរៀងខ្លួនឧទាហរណ៍សម្ដេចតាត្រូវបានខាងលន់នល់ចោទប្រកាន់ថាកបតជាតិលក់ទឹកដីឲ្យយួនលាក់និងលាក់ជាដើមចំណែកខាងលន់នល់ដែលជាអ្នកស្នេហាជាតិដែរជាយាមប្រមូលផ្ដុំកងទ័ពដើម្បីបណ្ដេញកងទ័ពវៀតកុងបែរជាត្រូវបានក្រុមម្ខាងទៀតចោទប្រកាន់ថាជាពួកចក្រពត្តិនិយមជាពួកជិះជាន់ជញ្ជក់ឈាមពីរះលាក់និងលាក់ជាដើមនេះគឺដោយសារតែយើងមើលមិនឃើញតាមមិនទាន់អំពីបញ្ហាភូមិសាស្ត្រនយោបាយពិភពលោកបន្ថែមលើពីនេះបើយើងសម្លឹងមើលបន្តិចដើម្បីឈ្នះគ្នាដើម្បីប្រយុទ្ធតទល់នោះឃើញថាលោកសេរីគឺសហរដ្ឋអាមេរិកបានដាក់កងទ័ពនៅប្រទេសថៃបានដាក់កងទ័ពនៅវៀតណាមខាងត្បូងនៅហ្វីលីពីននិងនៅកូរ៉េជាដើមដើម្បីប្រយុទ្ធយកចាញ់ឈ្នះនៅក្នុងបញ្ហាភូមិសាស្ត្រនយោបាយមួយដែលគេហៅថាតំបន់ឥណ្ឌូចិនចំណែកខាងកុម្មុយនីសវិញបានដាក់កងទ័ពនៅឡាវដាក់កងទ័ពនៅខ្មែរដើម្បីប្រយុទ្ធយកឈ្នះសហរដ្ឋអាមេរិកយកឈ្នះលោកសេរីនៅក្នុងតំបន់ឥណ្ឌូចិនដូចនេះជាលទ្ធផលយើងឃើញថាអាមេរិកបានទម្លាក់គ្រាប់បែកនៅលើប្រទេសខ្មែរប្រមាណជាជាង2លានតោនដែលជាចំនួនដ៏ច្រើនបំផុតច្រើនជាងគ្រាប់បែកដែលសហរដ្ឋអាមេរិកបានប្រើប្រាស់នៅក្នុងសង្គ្រាមលោកលើកទី2ទាំងមូលការទម្លាក់គ្រាប់បែកនេះបានធ្វើឲ្យឆេះផ្ទះប្រជាពលរដ្ឋរាប់ពាន់ខ្នងស្លាប់រាប់ម៉ឺននាក់ហើយនឹងភៀសខ្លួនរាប់សែននាក់បន្ថែមលើពីនេះសំណល់ដែលសល់ដោយសារតែការទម្លាក់គ្រាប់បែកនិងគ្រាប់មិនទាន់ផ្ទុះបានធ្វើឲ្យប្រជាពលរដ្ឋខ្មែរពិការហើយនឹងស្លាប់ប្រមាណជាជាង50ម៉ឺននាក់រហូតមកទល់ឥឡូវនេះការដោះគ្រាប់នៅតែមិនទាន់អស់នៅឡើយបន្ថែមពីលើនោះការប្រកួតប្រជែងនោះក្រៅតែពីធ្វើឲ្យកម្ពុជាធ្លាក់ចូលនៅក្នុងភ្លើងសង្គ្រាមវាបានបន្សល់ទុកនៅការជឿចាប់បានបន្សល់ទុកនៅគំនុំហើយនឹងការសង្ស័យគ្នាការលៀបពួរគ្នារហូតមកទល់បច្ចុប្បន្ននេះដែលនៅតែមានទំនោរចោតប្រកាន់ថាជាអាយ៉ងរបស់ប្រទេសនេះជាអាយ៉ងរបស់ប្រទេសនោះអ្នកនេះស្នេហាជាតិអ្នកនោះក្បត់ជាតិលក្ខនឹងលក្ខជាដើមបច្ចុប្បន្ននេះយើងឃើញមានមហាអំណាចពីរដែលខ្លាំងនឹងលេចធ្លោជាងគេនោះគឺសហរដ្ឋអាមេរិកហើយនិងប្រទេសចិនប្រទេសទាំងពីរកំពុងតែរៀបចំសេណារីយ៉ូយុទ្ធសាស្ត្រ
ដើម្បីប្រជែងគ្នាខាងផ្នែកភូមិសាស្ត្រនយោបាយសេដ្ឋកិច្ចដើម្បីបង្ហាញអំពីអំណាចហើយនិងអនុត្តរភាពទាំងនៅក្នុងតំបន់ហើយនិងនៅក្នុងពិភពលោកនៅក្នុងនោះសហរដ្ឋអាមេរិកមើលឃើញថាសកម្មភាពរបស់ចិនចំណាត់ការណាមួយរបស់ចិនវិធីសាស្ត្រណាមួយរបស់ចិនគឺជាការគំរាមកំហែងនិងប៉ះពាល់ទៅដល់ផលប្រយោជន៍របស់សហរដ្ឋអាមេរិកចំណែកចិនវិញមើលឃើញថាសកម្មភាពរបស់សហរដ្ឋអាមេរិកយុទ្ធសាស្ត្ររបស់សហរដ្ឋអាមេរិកណាមួយវានឹងធ្វើឲ្យប៉ះពាល់ទៅដល់សន្តិសុខរបស់ចិនហេតុនេះអាស៊ីទាំងមូលជាពិសេសគឺតំបន់អាស៊ីអាគ្នេយ៍ដែលមានសមុទ្រចិនខាងត្បូងជាចំណុចសំខាន់ហើយនឹងតៃវ៉ាន់ជាចំណុចសំខាន់បានក្លាយទៅជាទីតាំងនៃការប្រកួតប្រជែងរវាងសហរដ្ឋអាមេរិកហើយនឹងប្រទេសចិនខ្ញុំសូមភ្ជាប់បញ្ហានៃការប្រកួតប្រជែងនេះទៅនឹងបញ្ហាប្រេតិកហ្វូណនដេជោកម្ពុជានៅពេលដែលកម្ពុជាជិះប្រេតិកហ្វូណនដេជោដោយមានជំនួយពីប្រទេសចិនសហរដ្ឋអាមេរិកមើលឃើញថាប្រេតិកនេះគឺជាផ្នែកមួយនៃយុទ្ធសាស្ត្ររបស់ចិននៅក្នុងការពង្រីកឥទ្ធិពលនិងអំណាចបោះពួយឈ្មោះទៅក្នុងតំបន់ចាត់ទុកថាកម្ពុជាបានអនុញ្ញាតឲ្យចិនកសាងមូលដ្ឋានទ័ពនៅលើទឹកដីនៃប្រទេសកម្ពុជាជាពិសេសគឺនៅលើមូលដ្ឋានទ័ពរៀមអាមេរិកក៏ចាត់ទុកថាប្រេតិកនេះនឹងធ្វើឲ្យចិនបង្កើនអំណាចបង្កើនឥទ្ធិពលនៅក្នុងឈូងសមុទ្រថៃហើយនិងឈូងសមុទ្រខាងត្បូងហើយជាពិសេសគឺជាការបង្កើនអំណាចរបស់ចិននៅក្នុងតំបន់ដែលនេះគឺវាប៉ះពាល់ទៅនឹងផលប្រយោជន៍របស់សហរដ្ឋអាមេរិកហេតុនេះហើយសម្រាប់សហរដ្ឋអាមេរិកចង់ឈ្នះចិនគឺត្រូវវាយប្រហារទៅលើយុទ្ធសាស្ត្ររបស់ចិននិងសម្ព័ន្ធមិត្តរបស់ប្រទេសចិនប្រេតិកហ្វូណនដេជោក្រៅតែពីកង្វល់សម្រាប់សហរដ្ឋអាមេរិកដែលមើលឃើញថានឹងធ្វើឲ្យចិនបង្កើនឥទ្ធិពលនៅក្នុងតំបន់ប្រេតិកនេះក៏ជាកង្វល់សម្រាប់ប្រទេសវៀតណាមផងដែរឧទាហរណ៍ខាងក្រោមនេះគឺជាការលើកឡើងរបស់ក្រមអ្នកជាតិនិយមវៀតណាមឬក៏ក្រមអ្នកនយោបាយឬក៏អ្នកកសែតអ្នកវិភាគនយោបាយរបស់វៀតណាមដែលបានលើកឡើងថាការជីកប្រេតនេះធ្វើឲ្យប៉ះពាល់ដល់លំហូរទឹកទន្លេមេគង្គធ្វើឲ្យខូចបរិស្ថានលក្ខនិងលក្ខជាដើមបានលើកឡើងថាកម្ពុជានឹងយកប្រេតជីកហ្វូណនដេជោធ្វើជាអាវុធដើម្បីប្រឆាំងនឹងប្រទេសវៀតណាមបានលើកឡើងថាកម្ពុជានឹងយកប្រេតិកនេះសម្រាប់ការដឹកជញ្ជូនសពាវុធរបស់ចិននិងជាមូលដ្ឋានយោធារបស់ប្រទេសចិនចាប់ទុកថាប្រេតិកនេះនឹងឲ្យចិនពង្រីកអំណាចប្រឆាំងវៀតណាមប្រឆាំងអាមេរិកនិងប្រឆាំងនឹងអាស៊ានក៏ប្រហែលដោយសារប្រេតិកនេះហើយដែលមេដឹកនាំវៀតណាមទៅបំពេញទស្សនកិច្ចដំបូងបំផុតរបស់ខ្លួននៅលើទឹកដីប្រទេសចិនប្រហែលនេះវៀតណាមចង់បង្ហាញនិងចង់បញ្ជាក់ប្រាប់ចិនថាចិនទៅតែជួយកម្ពុជាកសាងប្រេតិកដែលធ្វើឲ្យកក្រើកនិងល្បីទូទាំងពិភពលោកហេតុនេះហើយនៅពេលដែលវៀតណាមចូលទៅដល់ទឹកដីចិនអ្វីដែលជាគោលបំណងអ្វីដែលជាគោលដៅនៃការបំពេញទស្សនកិច្ចនោះគឺព្យាយាមជំរុញនិងសហប្រតិបត្តិការជាមួយចិនកសាងផ្លូវរថភ្លើងលឿនលឿនកសាងផ្លូវតភ្ជាប់រវាងប្រទេសចិននិងប្រទេសវៀតណាមហើយនឹងបញ្ហាហេដ្ឋារចនាសម្ព័ន្ធផ្សេងៗដោយក្នុងនោះផ្ដោតសំខាន់ទៅលើផ្លូវរថភ្លើងលឿនលឿនដែលភ្ជាប់ពីទីក្រុងសំខាន់សំខាន់របស់ចិនទៅកាន់ទីក្រុងសំខាន់សំខាន់របស់ប្រទេសវៀតណាមក៏ប៉ុន្តែសំណួរដែលចោទនឹងគឺថាតើអ្វីទៅជាអត្ថន័យពិតប្រាកដនៃប្រេតិកហ្វូណនដេជោសម្រាប់ប្រទេសកម្ពុជាសម្រាប់កម្ពុជា
ព្រែកជីកហ្វូណនដេជោនេះគឺចង់មានផ្លូវដាក់ទំនិញរបស់ខ្លួនដោយមិនចង់ពឹងផ្អែកទៅលើបរទេសពីព្រោះវាគឺជាគ្រោះថ្នាក់សម្រាប់ប្រទេសកម្ពុជាដែលត្រូវពឹងផ្អែកទៅលើបរទេសទី2ការសហការជាមួយចិនវាគ្រាន់តែជាផ្នែកមួយនៃកិច្ចសហការដើម្បីកសាងហេដ្ឋារចនាសម្ព័ន្ធដើម្បីការរីកចម្រើនដើម្បីអនាគតរបស់ប្រទេសកម្ពុជាទី3កម្ពុជារស់នៅក្នុងសម័យថ្មីមេដឹកនាំថ្មីយុគសម័យថ្មីសម័យដែលពិភពលោកមានការរីកចម្រើនសម័យដែលប្រទេសផ្សេងផ្សេងមានមុខមាត់មានកិត្តិយសកម្ពុជាក៏ត្រូវការកិត្តិយសស្មើមុខស្មើមាត់ជាមួយនឹងបណ្ដាប្រទេសផ្សេងផ្សេងសម្រាប់កម្ពុជាប្រតិកម្មនេះគឺគ្រាន់តែជាការភ្ជាប់សេដ្ឋកិច្ចនៅក្នុងតំបន់ផ្សេងផ្សេងនៃប្រទេសកម្ពុជាទៅនឹងទីផ្សារអន្តរជាតិហើយនឹងបណ្ដាញពាណិជ្ជកម្មពិភពលោកតែប៉ុណ្ណោះពីព្រោះកម្ពុជាក៏ត្រូវការការប្រកួតប្រជែងផ្នែកសេដ្ឋកិច្ចប្រកួតប្រជែងផ្នែកការវិនិយោគផ្នែកពាណិជ្ជកម្មជាមួយនឹងបណ្ដាប្រទេសផ្សេងផ្សេងផងដែរជារួមមកវិញអ្វីដែលខ្ញុំចង់ចែករំលែកជាមួយបងប្អូននាពេលនេះគឺថាសម្រាប់ប្រជាជនកម្ពុជាសម្រាប់យុវជនកម្ពុជាក្នុងនាមជាខ្មែរកើតមកលើទឹកដីខ្មែរមានឈាមជ័រជាខ្មែរការស្រឡាញ់ជាតិការស្រឡាញ់មាតុភូមិការស្រឡាញ់ទឹកដីគឺជាការចាំបាច់បំផុតប៉ុន្តែទន្ទឹមនឹងនេះសូមស្រឡាញ់ជាតិដោយការសិក្សាពិចារណាឲ្យបានច្រើនគ្រប់ជ្រុងជ្រោយមើលឲ្យឃើញអំពីគ្រោះថ្នាក់មើលឲ្យឃើញអំពីកត្តាភូមិសាស្ត្រការប្រកួតប្រជែងក្នុងចំណោមអ្នកនយោបាយការប្រកួតប្រជែងនៅក្នុងចំណោមមហាអំណាចពិភពលោកខ្មែរយើងមិនថាសម័យណាសម័យនគរសម័យក្រោយនគរឬក៏សម័យធ្លាក់ចុះនោះទេគឺសត្វតែស្នេហាជាតិក៏ប៉ុន្តែភាពខុសប្លែកគ្នានោះគឺស្នេហាជាតិនៅសម័យអង្គរស្នេហាដោយមានសមត្ថភាពដោយមានភាពខ្លាំងក្លាក៏ប៉ុន្តែស្នេហានៅក្នុងសម័យកាលខ្លះគឺជាការស្នេហាជាតិដោយខ្វះការពិចារណាស្នេហាជាតិតាមរយៈការអុចអាលឬក៏ស្នេហាជាតិដោយមិនបានមើលឬក៏មើលមិនទាន់អំពីបញ្ហាភូមិសាស្ត្រនយោបាយអន្តរជាតិសូមអរគុណច្រើនចំពោះការទស្សនា។